ខ្ញុំកណ្ដាលសូមនមស្ការថ្វាយបង្គំចំពោះព្រះរតនត្រ័យទាំង3ជាទីគោរពសក្ការៈដល់ខ្ញុំពុះនិងសូមនមស្ការចំពោះប្រគុណម្ចាស់គ្រប់ព្រះអង្គដែលបានប្រើប្រាស់នៅបណ្ដាញសង្គម Facebook និងសូមជំរាបសួរដល់អាយដាមលោកជំទាវរបស់សកលបានសក្ការៈបងប្អូនទាំងអស់ដែលប្រើបណ្ដាញសង្គម Facebook នៅពេលនេះគឺម៉ោង2ជាងហើយខាងក្រុមនាងខ្ញុំគឺចាប់ផ្ដើមសិក្សាអំពីសមាធិនៅជាកិច្ចដំបូងនេះគឺយើងរៀបចំអ្នកមាស្ការចម្ពោះព្រះរតនត្រ័យសូមសិលនិងថ្វាយខ្លួនមកយើងចាប់ផ្ដើមចូលសមាធិតោះយើងទាំងអស់គ្នាយើងចាប់ផ្ដើមរៀបចំអាយ៉ាបត់ឲ្យណាចាអិមេហិតិបាធុបាតិសក្ការេហេពុទ្ធំធម្មាសង្ឃំអភិបោចាយាមិមេតាបេតាទីនំគុណវានតានញ្ញាមៃហញ្ញាតិខរតំសុខញ្ញអ្នកមោតសៈភគវតោអរហតោសម្មាសម្ពុទ្ធសៈអ្នកមោតសៈភគវតោអរហតោសម្មាសម្ពុទ្ធសៈអ្នកមោតសៈភគវតោអរហតោវាពទាំងភគវន្តំអភិវាទេមិស្វខាតោភគវតាធម្មោធម្មេនមសមិសុបដិបានោភគវតោសវកសង្ឃោសង្ឃំកាសៈមេយំផន្តេវិសង្វិសង្រកណថាយៈទេសរណេនសហបញ្ចសីលានិយចាមេទុតិយំបេមេយំផន្តេវិសង្វិសង្រកណថាយៈទេសរណេនសហបញ្ចសីលានិយចាមេតតិយំបេមយំផន្តេវិសង្វិសង្រកណថាយៈទេសរណេនសហបញ្ចសីលានិយចានមោតសៈភគវតោអរហតោសម្មាសម្ពុទ្ធសៈនមោតសៈភ
កិវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនាមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈពុទ្ធំសរណំកិច្ឆាមិធម្មំសរណំកិច្ឆាមិសង្ឃំសរណំកិច្ឆាមិទុតិយំពុទ្ធំសរណំកិច្ឆាមិទុតិយំពុទ្ធំធម្មំសរណំកិច្ឆាចម្រើនធម៌ក្នុងឱកាសនេះតា
ចរិយាអត្ថភាវន្តោមហាកាំបរិជ្ជាមិបពិនលោកអាចារ្យខ្ញុំព្រះករុណាសូមប្រគល់កាយថ្វាយខ្លួនចំពោះលោកអាចារ្យសូមរៀនព្រះកម្មដ្ឋានចាប់តាំងពីថ្ងៃនេះតទៅសពតុខៈនិសរណានេពៀនសៃចេករណថាយៈមេផន្តេកម្មដ្ឋានំទេហេបពតព្រះធម្មចាំម្រើនសូមព្រះករុណាមេតាប្រទាននៅកម្មដ្ឋានដល់ខ្ញុំព្រះករុណាដើម្បីប្រយោជន៍និងធ្វើឲ្យជាច្បាស់នៅព្រះទៀនដែលជាព័ត៌រួមខ្លួនចេញចាក់ទុំទាំងពួងចាឥឡូវយើងរៀបចំភ្នែនដើម្បីធ្វើកិច្ចបដិបត្តិយើងមករៀបចំកិច្ចឲ្យហើយណារៀបភ្នែនពត់ពេនដើម្បីឲ្យការដាក់ភ្នែនពញាសុខល្អអាចៀតពេកអូខេយកបាត់ទ្វាណាំឲ្យបាយមកម្នេះមកអួយជ្រុងវងវងអញពត់ពេនតាមវិធីដែលយើងធ្លាប់បានរៀនហើយធម្មតាហ៎អត់ទេអ្នកគូគូទៅហើយទៅអូខេបានហើយប៉ុណ្ណឹងចាប់ផ្ដើមដាក់ភ្នែនហ្នឹងដាក់ភ្នែនចាំភ្នែនអស់ហ្នឹងចាំចាំបន្តិចអ្នកគូវីយូទៅគេយើងពត់ដាក់ធ្វើម៉េចដាក់ឲ្យស្ថលបានសុខទៅក្នុងភ្នែនហ្នឹងធ្វើម៉េចឲ្យវាមកផាសុខភាពណាជើងស្ដាំលើជើងជើងឆ្វេងណាហើយចុកនេះវាដកបន្តិចណាវាដកបន្តិចមកដកយើងដកស្ទីកបានមិនយីមិនដើម្បីឲ្យរាងកាយយើងរាងត្រង់ណាកុំឲ្យរាងកោងខ្លាំងពេកកោងខ្លាំងពេកវាងាយទន់អូខេសុខភ្នែនណាសុខភ្នែនណានរិនខិតមកនេះបន្តិចមកអូខេណាអឺខិតមកចេះបន្តិចហើយខិតមកមកសញ្ញាមកនេះបន្តិចមកណាថ្ងៃនេះចូលបានអូខេបានបានបានជឿរបស់ស្អាតអូខេអូខេទូអូខេឥឡូវនេះយើងចាប់ដើមសម្រងខ្ចង់ហើយហើយយើងដាក់ដៃស្ដាំឬដៃឆ្វេងសម្រងខ្ចង់ដើម្បីឲ្យសួតវាធ្វើដំណើរការល្អខ្ចង់លេបបានពេញអូខេអញ្ចឹងយើង
ចិត្តដបងអញ្ចឹងយើងចាប់ផ្ដើមបិទបញ្ចទ្វារមានទ្វារភ្នែកច្រមុះទៅជាអណ្ដាតកាយហ្នឹងភ្នែកទទួលនៅអារម្មណ៍នៃរូបនៃរូបអារម្មណ៍ហ្នឹងនៅពេលដែលបិទភ្នែកអញ្ចឹងហើយក៏នៅពន្លឺអលោកាមកជាប់នឹងភ្នែកដែរប៉ុន្តែពន្លឺហ្នឹងយើងអត់អត់យកចិត្តទៅតាមទៅតោងមើលអាពន្លឺជាប់ភ្នែកហ្នឹងទេហើយយើងមើលសំឡេងមើលឬសំឡេងដែលមិនមែនជាតែសំឡេងបើសំឡេងខ្ញុំកំពុងទៅបយលចឹងយើងតោងស្ដាប់សិនទៅប៉ុន្តែសំឡេងផ្សេងៗឡានម៉ូតូអីហើយជាងខាងហ្នឹងយើងអត់យកយើងដឹងប៉ុន្តែអត់ត្រេះរិះតទេណានឹងរងាប់ក្លិនក៏រងាប់រੂធម្មតាពេលដាក់ភ្នែកអញ្ចឹងមានទឹកមាត់ចេញមកតាមដាតហ្នឹងអញ្ចឹងក៏រឿងធម្មតាដែរអត់មានអីត្រូវខ្វល់ខ្វាយពីទឹកមាត់ហ្នឹងទេហើយកាយនេះពេលយើងដាក់ភ្នែកទៅអញ្ចឹងវាដើមស្ពុនហ្នឹងគឺវាចាប់ដើមកម្រើកតិចនឹងត្រឹមតែជាកាយទេផុតទៅពីអមហើយមួយទៀតគឺធម្មរមតាមមโนទ្វាផ្លូវចិត្តរបស់យើងហ្នឹងយើងធ្វើការជាមួយនឹងមโนទ្វាដើម្បីបដោតទៅនឹងខ្យល់ដង្ហើមខ្យល់ដង្ហើមយើងមើលរឹមនៅចុងច្រមុះនេះយើងមើលនៅរឹមនៅចុងច្រមុះហ្នឹងហើយផ្ចិតនឹងចេញវិសិទ្ធដល់រចុងជំនួយប៉ុន្តែយើងត្រូវដាក់វិន័យឲ្យខ្លួនឯងពេលនឹងរឿងទាំងឡាយរឿងតកតក្នុងអតីតកាលរឿងត្រេះរិះទៅមុខឯនឹងពេលនឹងគឺមិនមែនជាពេលដែលយើងត្រូវត្រេះរិះទេទោះជាຕົកនឹងធំបែបហ្នឹងក៏ដោយក៏យើងຕົកសិនព្រោះពេលនឹងយើងចាប់ដើមវិសុទ្ធចិត្តដោយយកចិត្តវិសុទ្ធចិត្តដោយយកចិត្តវិសុទ្ធចិត្តអញ្ចឹងណាអញ្ចឹងរងាប់ឲ្យដាក់វិន័យឲ្យខ្លួនបើមិនជីយើងអត់បានហ្វឹកហាត់យូរយើងចោលប្រហែលជា2-3សប្តាហ៍អញ្ចឹងធម្មតាវាតែងតែalert រឿងទាំងឡាយដែលវាជាប់ក្នុងសន្តានហ្នឹងមកហើយអានឹងឲ្យវា alert ពីសិនទៅព្រោះធម្មតាយើងអត់បានបដិបត្តិទេបើយើងបដិបត្តិជាប់អត់សូវមានរឿងជាប់នៅក្នុងសន្តានចិត្តនឹងច្រើនទេដោយសារយើងបានបោះខាត់ហ្នឹងចឹងបើសិនជាវា alert ឲ្យវាទៅទាំងពេលនេះមិនមែនជាពេលគិតរឿងទាំងអស់ហ្នឹងទេគឺជាពេលដែលយើងចាប់តាមត្រេះរិះនៅខ្យល់ដង្ហើមចេញនិងដង្ហើមចូលណាយើងត្រេះរិះដង្ហើមចេញនិងដង្ហើមចូលអញ្ចឹងនៅការធ្វើអាបាណសតិគឺយើងចាប់ដើមមើលដង្ហើមដង្ហើមដបងអញ្ចឹងវាអត់ទាន់យើងកំណត់ដឹងទេដោយសារចិត្តពេលហ្នឹងវាចាប់ដើមរីងមីច្រើនអញ្ចឹងយើងគួរតែប្រាប់ឲ្យរីងមីទូមានចិត្តថាអូពេលនេះមិនមែនជាពេលដែលយើងកំពុងតែត្រេះរិះរឿងទាំងអស់ហ្នឹងទេគឺជាពេលដែលយើងមើលខ្យល់ដង្ហើមណាពេលដែលយើងមើលខ្យល់ដង្ហើមដូចព្រះអង្គបានសម្ដែងថាភិក្ខុដកដង្ហើមចូលវែងក៏ដឹងអត្ថាដឹងច្បាស់
្បាស់តាមអញដកដើមចូលវែងបានន័យថាដង្ហើមនឹងវែងហើយដឹងកន្លឹះពីនឹងពាក្យកន្លឹះនៅពីនឹងឯងពេលនឹងយើងចាប់ដើមត្រេះរិះមើលខ្យល់ដង្ហើមតើខ្យល់ដង្ហើមនឹងមានលក្ខណៈមិនទៅណោះខ្យល់នឹងវាហត់ទេពេលដកទៅនឹងខ្យល់ដង្ហើមចេញចូលនេះគឺជាការធ្វើទំនាក់ទំនងរបស់វាយោធារបស់រូបនិងយោធារបស់ធម្មជាតិរបស់ភពនឹងមិនមែនយើងអ្នកដកដង្ហើមទេរូបផ្នែករបស់រូបនៃវាយោធាហ្នឹងដែលមានធាតុមហាពុទ្ធរូប4ទឹកដីភ្លើងខ្យល់ហ្នឹងចាប់ដើមធ្វើតែតនៈតនោយោធាក្នុងផែនដីណាតាមវិជាសាំងគេថាអុកស៊ីហ្សែនណាតាមវិជាសាស្ត្រពេទ្យទៅពេលដកដង្ហើមដកដង្ហើមចេញអញ្ចឹងគឺចេញឧស្ម័នកាបូនិកដកដង្ហើមចូលគឺស្រូបអុកស៊ីហ្សែនហ្នឹងពេទ្យហ្នឹងប៉ុន្តែយើងត្រូវដឹងអំពីខ្យល់ដកដង្ហើមហ្នឹងឲ្យលម្អិតថាតើខ្យល់យើងដកចូលខ្យល់ដែលវាចូលហើយនឹងខ្យល់ចេញវាមានលក្ខណៈយ៉ាងម៉េចយើងមើលលក្ខណៈខ្យល់ហ្នឹងឲ្យលម្អិតបើសិនជាយើងរកអត់តន់ឃើញដោយគាថារបស់ព្រះអង្គបានន័យថាយើងអត់តន់ចូលនៅក្នុងជំហានរបស់អនុបានាសតិវិញនៃខ្យល់ទី1ហីនៅការដកដង្ហើមធម្មតាការដកដង្ហើមធម្មតាដូចដែលយើងរស់នៅបច្ចុប្បន្នទាំងចឹងឯងអញ្ចឹងកន្លឹះ2ទី1គឺយើងត្រូវប្រើសតិប្រើសតិរលឹកដឹងនៅខ្យល់ដង្ហើមចិត្តនឹងដឹងរលឹកដឹងអូខ្យល់នេះដកទៅដូចជាមានលក្ខណៈខ្លីវែងអីអញ្ចឹងគឺយើងដឹងដូចតែយើងពណ៌នាខ្យល់អញ្ចឹងជាធម្មតាចិត្តពេលហ្នឹងគឺវាមានបត្តកវិចារៈការរួមច្រើនណាវាដោយសារតែមិនទាន់ឡើងដល់ចិត្តខ្ពស់អញ្ចឹងវាមានការត្រេះរិះច្រើនជាធម្មតាទេប៉ុន្តែយើងរកឧបាយយើងរកឧបាយដើម្បីទាញចិត្តហ្នឹងត្រេះរិះណាត្រេះរិះនៅក្នុងខ្យល់វិញយើងរកឧបាយត្រេះនឹងខ្យល់វិញត្រេះរិះមើលឥឡូវយើងរកមើលតើខ្យល់ដង្ហើមទី1ពីខោដកដង្ហើមចូលវែងក៏ដឹងច្បាស់ថាអាត្មាអញដកដង្ហើមចូលវែងខ្យល់ទី1ហើយខ្យល់ទី2នឹងបើយើងរកខ្យល់ទី1ឃើញយើងនឹងរកឃើញខ្យល់ទី2គឺខ្យល់ខ្លីអូខេស្មឹងស្មាត់ក្នុងចិត្តនឹងកុំតោងអ្វីផ្សេងក្រៅអំពីអារម្មណ៍ខ្យល់អីត្រេះរិះទៅបើថាចិត្តយើងវត្តកៈបកុលវិញត្រេះរិះច្រើនពេកហ្នឹងគឺយើងត្រេះរិះខ្យល់ជាគោលទៅដែលយើងក្តាយធ្វើពណ៌នេះអីមួយឯងពេលដែលយើងធ្វើពណ៌នេះអីមួយយើងពណ៌នេះខ្យល់ហ្នឹងទៅពណ៌នេះខ្យល់ហ្នឹងហើមហ្នឹងទៅណាយើងត្រេះរិះខ្យល់រហូតដល់ដំបូងចិត្តធម្មតាវាមិនទាន់បាក់ផ្នត់នឹងការត្រេះរិះខ្យល់ងាយទេយើងចាប់ដើមរកបាយបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងរហូតដល់វាចាប់ដើម
ចិត្តសុខនៅក្នុងអង្គខ្យល់នឹងឯងនឹងយើងកំណត់ដឹងខ្យល់ដង្ហើមឲ្យច្បាស់ឲ្យលម្អិតណាជាធម្មតាបច្ចេកទេសមួយចំនួនច្រើនដោយបច្ចេកទេសខាងនៅខាងភូមិមានក្តីនៅខាងលោកគ្រូគូអ៊ីនកាសិតតែលោកគ្រូសំមិនធឿនអីយើងរួមសិតតែរកបាយទៅរកខ្យល់ដង្ហើមនឹងទាំងអស់គ្នាគោដៅតែមួយទេទៅរកខ្យល់ស្ងប់ដូចយើងទៅកោះកុងអញ្ចឹងកោះដៅភិនយើងធ្វើម៉េចទៅដល់កោះកុងស្ងប់ដូចជាទីតាំងកោះកុងនឹងអញ្ចឹងជីកទូក៏ទៅដល់ជីកកង់ក៏ទៅដល់ជីកយន្តហោះក៏ទៅដល់ជីកឡានក៏ទៅដល់ដើរក៏ទៅដល់ដែរធ្វើម៉េចឲ្យដល់ឆ្លងស្ងប់ហ្នឹងហើយណាកោះដៅយើងទៅរកោះដៅតែមួយទេប៉ុន្តែ how to do ធ្វើម៉េចវិធីសាស្ត្របច្ចេកទេសដើម្បីរកបាយទូមានចិត្តនឹងវិសុទ្ធចិត្តនឹងបានលឿនហើយស្របតាមកោដៅដែលព្រះសម្មាសម្ពុទ្ធបានសម្ដែងនឹងអញ្ចឹងនៅពេលយើងមើលឃើញខ្យល់ដង្ហើមថាវាវែងចូលនឹងវែងចេញហើយយើងទៅរកខ្យល់ដង្ហើមនឹងបន្តទៀតណាពីខោដកដង្ហើមចូលវែងក៏ដឹងថាអាត្មាអញដកដង្ហើមចូលវែងពីខោដកដង្ហើមចេញវែងក៏ដឹងថាអាត្មាអញដកដង្ហើមចេញវែងនេះចេញក៏ដឹងថាវែងចូលក៏ដឹងថាវែងណាសតិដឹងបន្តមកបានយើងទៅរកចំណុចទី2ដែលព្រះអង្គសម្ដែងពីខោដកដង្ហើមចេញខ្លីក៏ដឹងច្បាស់ថាអាត្មាអញដកដង្ហើមចេញខ្លីដកដង្ហើមចេញខ្លីដឹងថាដង្ហើមនោះខ្លីត្រេះរីមើណាចិត្តពេលនឹងមិនទាន់ឡើងអង្គឈានទេអញ្ចឹងគឺនៅវិតកវិចារៈនឹងវាកើតរួមជាមួយចិត្តច្រើនណាតួផនចិត្តសឹកពីនឹងចឹងត្រេះរីខ្យល់បន្តទៀតចិត្តរៀងមានអីសេះមករំខានអីវាតោងអារម្មណ៍អីនៅក្នុងចិត្តនឹងប្រាប់ថាពេលនឹងមិនមែនជាពេលដែលយើងត្រូវត្រេះរីរឿងនឹងទេពេលដែលយើងមើលខ្យល់ដង្ហើមហើយល្អិតនឹងលក្ខណៈខ្យល់នឹងវាបើយើងមើលមិនដឹងនេះយើងមើលការប៉ះផ្ទុបរបស់ខ្យល់នឹងហើយបើខ្យល់ដង្ហើមទី2គឺមានលក្ខណៈលឿនហើយខ្លីយើងញាប់បន្តិចពេលហ្នឹងយើងក៏មានអាការៈភ័យអីបានន័យថាយើងកំពុងស្ថិតនៅក្នុងខ្យល់ដង្ហើមទី2ណាពីខោដកដង្ហើមចេញខ្លីក៏ដឹងថាធម្មឲ្យដកដង្ហើមចេញខ្លីពីខោដកដង្ហើមចូលខ្លីក៏ដឹងថាអាត្មាដកដង្ហើមចូលខ្លីហ្នឹងដង្ហើមទី2មានលក្ខណៈញាប់ញ័រលឿនអញ្ចឹងជាធម្មតាវាជាសភាវៈធររបស់ដង្ហើមទី2ហ្នឹងដង្ហើមទី2ក៏មិនទាន់ធ្វើនៅទុក្ខវេទនាដែរប៉ុន្តែដល់ពេលដែលយើងកំពុងតែមើលធររបស់ខ្យល់អញ្ចឹងវាមាននៅនិវរណធរ5និវរណធម៌5ដែលមានកាមឆន្ទៈព្យាបាទៈថេណមិទ្ធៈឧទ្ធេចៈកុគ្គចៈវិជិកិច្ចាធម៌5ហ្នឹងគឺជាធម៌ដែលស្ថិតនៅក្នុងអកុសល12នឹងឯង
ដែលមានតោរមោភៈ8តោសៈ2និងមោហៈ2ដួងនឹងឯងធម៌ហ្នឹងគឺជាសត្រូវធម៌ដែលធ្វើឲ្យចិត្តយើងនឹងលុះនៅក្នុងអំណាចកិលេសហ្នឹងយើងកំពុងតែធ្វើការប្រយុទ្ធទៅក្នុងផ្លូវចិត្តដោយដែលបុគ្គលដែលកាន់អាវុធដល់មុខមុតច្បាំងនឹងសត្រូវគឺកិលេសនឹងអញ្ចឹងត្រូវខំព្យាយាមដោយវិរិយៈឆន្ទៈចិត្តវិមង្សាធម៌4ហ្នឹងគឺជាកម្លាំងដើម្បីប្រយុទ្ធជាមួយនឹងថៃសម្ជាតជាមួយនឹងនិវរណធម៌5ដែលជាសត្រូវធម៌ជាមួយនឹងអង្គឈាននៅពេលដែលយើងធ្វើការប្រយុទ្ធទៅវានឹងកើតនៅអង្គឈានដែលមានវត្តកវិចារៈបៃតិសុខៈឯកកតានិងអបេខាកើតឡើងនឹងនឹងគឺជាសត្រូវធំគ្នានឹងគឺតួកុសលណាតួកុសលធរដល់និវរណធរ5តួអកុសលធរអញ្ចឹងចិត្តពិសុទ្ធចិត្តដូចទឹកអញ្ចឹងបើណាវាល្អបើន័យថាអកុសលហ្នឹងពេលហ្នឹងបើណាយើងពិសុទ្ធឲ្យវារងថ្លាស្អាតដោយមានអង្គវិញ្ញាណ5មិញហ្នឹងដើម្បីទៅទុតកំឡោចគ្នាទៅប្រយុទ្ធគ្នាហ្នឹងនៅក្នុងបិដកលេខ094នៅក្នុងលេខ6បានសំដែងពីធរដែលជាបច្ច័យឲ្យធរធរដែលជាបច្ច័យឲ្យធរនៅក្នុងកុសលធរជាបច្ច័យឲ្យកុសលធរកុសលធរក៏ជាបច្ច័យឲ្យអកុសលធរអកុសលធរក៏ជាបច្ច័យឲ្យអកុសលធរអកុសលធរក៏ជាបច្ច័យឲ្យកុសលធរនឹងកុសលធម៌ក៏ជាបច្ច័យដោយចិត្តជាកណ្ដាលចិត្តជាកណ្ដាលពេលខាគឺតត្រមិច្ឆកតាមិនຕົកមិនសុខហើយជាបច្ច័យឲ្យគ្នាទៅវិញទៅមកប៉ិនតែយើងកំពុងតែវិសុទ្ធចិត្តនេះយើងយកចិត្តវិសុទ្ធចិត្តដើម្បីឲ្យកុសលបានដល់បច្ច័យដល់កុសលនឹងកាលណាបើយើងមិនធ្វើការពិសុទ្ធចិត្តអញ្ចឹងទេអកុសលក៏វាអាចជាបច្ច័យឲ្យអកុសលក៏ជាបច្ច័យជាកុសលហើយកុសលក៏ជាបច្ច័យអកុសលដែរនឹងវាទៅវិញទៅមកនៅក្នុងបិដកនៃ094នឹងបានសម្ដែងច្បាស់ហើយអញ្ចឹងយើងកំពុងពិសុទ្ធទៅនេះកំពុងតែមើលទៅលើផ្លូវចិត្តនឹងមើលទៅលើផ្លូវចិត្តហ្នឹងអញ្ចឹងនៅកាមឆន្ទៈហ្នឹងគឺសេចក្តីផ្កងចិត្តណាសេចក្តីកងចិត្តចុះកាន់កិលេសកាមនិងវត្ថុកាមហើយព្យាបាទៈនេះគឺសេចក្តីកុំគួនកុំនំចំពោះអារម្មណ៍មិនជាទីប្រាថ្នាអារម្មណ៍មិនពេញចិត្តហើយថេនមិទ្ធៈនេះគឺសេចក្តីធុញទ្រាំនិងងប់ងុយជ្រប់ឬក៏សេចក្តីខ្ជិលច្អូសហើយអុចតិចៈកុកចៈនេះគឺសេចក្តីរែងមាយណារំខាននិងវិជិកិច្ឆានេះគឺសេចក្តីសង្ស័យមិនអស់មិនហើយនឹងគេហៅយើងត្រូវរងាប់នៅនិវរណធម៌5ហ្នឹងត្រូវរងាប់ហ្នឹងនៅពេលដែលយើងមើលដង្ហើមចេញចូលដែលមានសតិអញ្ចឹងដោយយកទុកដាក់គឺមានអតិបាធរផល4ហ្នឹងឯងគឺមានឆន្ទៈវិរិយៈចិត្តវិមង្សានឹង
ហ្នឹងគឺវាជាសច្ចធម៌វាត្រូវតែអញ្ចឹងគឺអត់មានអ្នកណាបានអីពីផលហ្នឹងទេគឺវាជាលក្ខណៈរបស់ធម៌ហ្នឹងវាអញ្ចឹងឯងមែនជាធម្មជាតិរបស់ធម៌ហ្នឹងអញ្ចឹងឯងតែកុសលគឺផលផងឯងចិត្តនឹងឥឡូវយើងមើលខ្យល់ដង្ហើមចូលនៅក្នុងដំណាក់កាលទី3ដំណាក់កាលទី3ភិក្ខុសិក្សាថាអាត្មាអញនឹងកំណត់ច្បាស់នៅកាយគឺខ្យល់ចេញទាំងពួងទៅដកដង្ហើមចេញភិក្ខុសិក្សាថាអាត្មាអញនឹងកំណត់ច្បាស់នៅកាយគឺខ្យល់ចូលទាំងពួងហើយដកដង្ហើមចូលណាដកដង្ហើមចូលនេះគឺជាការកំណត់ដឹងខ្យល់កំណត់ដឹងលើកាយកាយគឺជារបស់ផ្សេងចិត្តជារបស់ផ្សេងនៅមេរៀនរបស់ព្រះអភិធម្មបានបង្រៀនឲ្យចិត្តចេតសិករូបនិព្វានអញ្ចឹងរូបមេរៀនផ្សេងកាយរូបផ្សេងចិត្តផ្សេងណាយើងត្រូវចែកគ្នាដាច់គុំច្រឡំថាជារបស់គ្នានឹងគ្នាអីនៅពេលហ្នឹងអញ្ចឹងយើងកំណត់ដឹងកាយអង្គរបស់កាយនឹងគឺបានដល់ក្តៅតិចតុនរឹងញាក់ញល់កំរើកនឹងអង្គធររបស់កាយនៅពេលដែលយើងធ្វើការកំណត់ដឹងនៅកាយគឺចិត្តដឹងប៉ុន្តែយើងនៅតែផ្អែបជាមួយនឹងខ្យល់ដង្ហើមចេញចូលអញ្ចឹងអត់ចោលដង្ហើមចេញចូលទេគុំគិតតែរឿងកាយហើយតិចដង្ហើមមិនគិតដង្ហើមចេញចូលត្រូវភ្ជាប់ផ្អែបជាមួយនឹងដង្ហើមនឹងទៅលើកាយនឹងកាយនឹងនៅពេលដែលយើងដាក់ភ្នែកអញ្ចឹងទៅគឺវាចាប់ដើមធ្វើការកម្រើកជាធម្មតាណាក្តៅបើក្តៅខ្លាំងអីអញ្ចឹងទៅវាមានអ្នកខ្លះគាត់ឆ្លងកាត់ទួវេទនានឹងគេហៅវេទនាយើងកំពុងកំណត់វេទនាសោយនៅអារម្មណ៍វេទនានឹងត្រឹមតែជាវេទនានឹងហើយកាយក្នុងកាយនឹងអញ្ចឹងមិននៅក្នុងបីដក39មិនសំដែងថាភិក្ខុធ្វើអាបាណាសតិជារឿយៗបានដល់ស្តបឋាន4ហើយបានដល់សំពោគញ្ញៈ7នឹងឯងអញ្ចឹងការធ្វើសមាធិនឹងគឺបានអាបាណាសតិនឹងគឺបានដល់ស្តបឋាន4នឹងយើងកំពុងតែផ្ចង់ទៅលើស្តបឋាន4នឹងឯងវាជាសភាវៈធម៌របស់ការធ្វើនឹងហើយខ្យល់ដង្ហើមតែកំណត់ដឹងលើកាយនឹងទោះជាវាក្តៅក្តីវាទុំក្តីវាញាក់ញល់កំរើកតិចអីក្តីនឹងរឹងក្តីនឹងក៏ត្រឹមតែជាកាយទេគឺកាយក្នុងកាយនឹងត្រឹមតែជាកាយគ្រាន់តែជាសភាវៈធម៌របស់កាយវាកំរើកតែក៏នឹងថាអូនឹងហើយកាយដែលព្រះអង្គសម្ដែងនឹងបញ្ជាក់ថាត្រឹមតែមហាពុទ្ធរូប4នឹងគឺបានដល់ធ្វើរូបកាយនេះបានដល់កាយនេះបានដល់ក្តៅតិចរឹងតុនញាក់ញ័រកំរើកនឹងជឹកអ្នកធ្វើការពិនិត្យមើលខ្យល់នឹងតែងតែជួបនៅទួវេទនានឹងជាធម្មតាទេនឹងអ្នកខ្លាំងក៏ថាដៅដូចភ្លើងឆេះយ៉ាងតែក្តៅទៅក្តៅទៅកាយទៅត្រឹមកាយទៅចិត្តតោងខ្យល់ដឹងវាត្រឹមតែជាទួវេទនាវាទៅតែអញ្ចឹង
សឹងតអ្នកយោគីវិចរផែជា 90% គឺតែនឹងឆ្លងកាត់95អីហើយអញ្ចឹងយើងក៏ដឹងកាយនឹងហើយអូខេដឹងហើយនឹងកាយក្នុងកាយអូខេយើងកំណត់ដឹងរងាប់ចោលត្រឹមកាយក្នុងកាយទៅចិត្តប៉ោងខ្យល់ទៅវិជុកវាស្ពុកមិនក្តោយត្រឹមតែជាកាយត្រឹមតែជាការសោយវេទនាតាមិនយើងណាយើងមិនតស៊ូនៅក្នុងចំណុចនឹងបានតែយើងនឹងតស៊ូក្នុងជីវិតយើងយ៉ាងម៉េចទៅណាជីវិតយើងត្រូវជួបការលំបាកច្រើនណាស់ដូច្នេះយើងត្រូវមានការរងាប់នៃការលំបាកវេទនានឹងទើបយើងមានផ្លូវចិត្តមួយដ៏រឹងមាំមិនចោះចាញ់ទេការលំបាកហ្នឹងនៅតែមានបញ្ញាដោះស្រាយប្រើតួបញ្ញាដោះស្រាយនៅបញ្ហាហ្នឹងជាធម្មតាទេហើយអាការៈហ្នឹងវាអាចខុសគ្នាអ្នកខ្លះគាត់ក៏កាយគាត់ហ្នឹងក៏ក្តៅអ្នកខ្លះទៅជាក់ចឹងអ្នកខ្លះរឹងដូចដុំថ្មអញ្ចឹងហ្នឹងរឹងដូចថ្មគឺជាសភាវៈរបស់មហាពុទ្ធរូប4ទេតាមតែជាមហាពុទ្ធរូបទេមើលពេលដែលយើងឆ្លងកាត់ខ្យល់វេទនានឹងបាននៅពេលដាច់ខ្យល់ស្លាប់ហ៎ចំពោះមនុស្សយើងគឺសច្ចធម៌ពិតគឺស្លាប់ទៅហើយអញ្ចឹងការស្លាប់វាជារឿងធម្មតាការស្លាប់ស្លាប់វិជ្ជាស្លាប់កាយបានស្លាប់ចិត្តហ្នឹងហើយអញ្ចឹងបើយើងឆ្លងកាត់ខ្យល់វេទនាហើយសុទ្ធតែពេលដាច់ខ្យល់ហើយយើងទៅញាប់ញ័រអីជាមួយនឹងអាកាយហ្នឹងវាដាច់ទៅវាស្លាប់ទៅវាជាសច្ចធម៌ហើយទៅមិនវាត្រូវតែស្លាប់អញ្ចឹងបានសតិយើងមមនៅក្នុងចិត្តហើយយើងតោងនៅអង្គខ្យល់ឬក៏ចូលឈានអីចឹងទៅដើម្បីតាំងគណៈចិត្តចុងក្រោយមើលនៅសម័យព្រះមើលព្រះនាងមូលិកាធ្វើបុណ្យសឹកជួបជាមួយព្រះអរហន្តប៉ុន្តែដល់ពេលធ្វើខុសរឿងដែលសារមិនស្មោះត្រង់នឹងព្រះស្វាមីនឹងក៏ពេលដែលចិត្តចុតិចុងក្រោយនោះស្លាប់មុនស្លាប់នោះគិតតែពីរឿងសោកសៅនឹងការធ្វើខុសនឹងឯងពេលហ្នឹងគណៈចិត្តពេលហ្នឹងជាអីជាអកុសលអញ្ចឹងបដិសន្ធិមិនដែលទៅរកកន្លែងល្អទេអកុសលវាជាបច្ច័យអកុសលហ្នឹងវាមិនដែលទៅបដិសន្ធិនៅភពល្អទេអញ្ចឹងមកកម្លាំងកម្មនឹងពងៀងទៅសោយស្ទុកនៅនរកហ្នឹងបាន7ថ្ងៃបានធ្វើបុណ្យ7ថ្ងៃ7ថ្ងៃនៅនេះអញ្ចឹងបានថាយើងមិនទាន់រួចខ្លួនទេមិនទាន់រួចខ្លួនទេគុំទាន់អាល្អត្រឹមតែរៀនចេះដឹងធម៌ហ្នឹងគុំទាន់អាល្អត្រឹមតែមានសិលហ្នឹងហើយគុំទាន់អាល្អត្រឹមតែមានសមាធិហ្នឹងគុំទាន់អាល្អត្រឹមតែមានឈានហ្នឹងគុំទាន់អាល្អខ្លួនជាមនុស្សប្រកែកខ្លាំងព្រះអង្គធានាតែបុគ្គលពីរពួកទេតែមិនទៅអបាយភូមិ4ណាគឺមានតែព្រះអរិយបុគ្គលនិងបុគ្គលដែលមានឈាមមិនសាបសូន្យមិនសាបសូន្យហ្នឹងបានន័យថាមានឈាមរហូតកាលនៅមានជីវិតនៅជាមនុស្សហ្នឹងផឹកហាប់អប់រំមានឈាមរហូតដឹកកម្លោចកិលេសរហូតហ្នឹងបានថាយើងនឹងចាំផឹកចាំអ
ប៉ុន្តែបើនៅដូចគេដូចឯងចឹងអីចឹងកុំតន់អល់អនឹងរឿងរួចចាក់ទុកអីណាមិនងាយទេចឹងហើយបើយើងខំប្រឹងពេលដែលយើងនៅមានដង្ហើមដកចេញដកចូលនឹងយើងខំប្រឹងព្រោះការស្លាប់នេះមិនទៀងទេវាមិនទៀងនឹងការស្លាប់ស្អែកក៏អាចស្លាប់បានបែកគ្នាទៅក៏អាចស្លាប់បានមួយវិនាទីក៏អាចស្លាប់បានណាឃាតកកម្មដែលវាត្រូវឲ្យវិបាកកម្មមកហើយមិនមានអ្នកណាអាចជួយអ្នកណាបានទេអញ្ចឹងហើយបុគ្គលមានខ្លួនជាទីពឹងមានចិត្តជាទីពឹងពឹងគឺកុសលធម៌ចេះទូមានចិត្តក្នុងចិត្តពេលណាដែលមានកុសលធម៌ក្នុងចិត្តហើយនឹងជាទីពឹងត្រូវតែមានឧបាយធ្វើឲ្យកុសលធម៌នឹងកើតច្រើនជាអកុសលនឹងទៀតនឹងឯងនឹងយើងពិនិត្យមើលតួកាយប៉ុណ្្នឹងថាលំបាកវេទនាឈឺក្តីក្តៅក្តីអីហ្នឹងតែវាឈឺអីប៉ុណ្្នឹងវាឈឺអីប៉ុណ្្នឹងយើងត្រូវមុំនៅក្នុងចិត្តនឹងរងាប់នៅការកម្រើករបស់រូបនឹងឲ្យបានដើម្បីយើងឆ្លងទៅដល់ខ្យល់ទី4ខ្យល់ទី4គឺខ្យល់ស្ងប់ហ្នឹងហើយនេះគឺខ្យល់ស្ងប់ហ្នឹងឯងខ្យល់ទី4ណាភិក្ខុសិក្សាថាអាត្មាញដកអាត្មាញនឹងរងាប់កាយសង្ខារដកដង្ហើមចេញនឹងភិក្ខុសិក្សាថាអាត្មាអញនឹងរងាប់កាយសង្ខារដកដង្ហើមចូលណាអញ្ចឹងនឹងរងាប់ជាមួយនឹងខ្យល់ដង្ហើមហ្នឹងយើងគោលខ្យល់ធំនឹងឯងក្តៅក្តីឈឺក្តីថាវាឈឺវាឈឺទៅព្រមទៅជារូបតាស្មានតែយើងជៀសឈឺមិនរួចឯងនៅតែឈឺចឹងឯងមានណាម្នាក់ជៀសផុតពីតួវេទនារបស់កាយនឹងទេទោះទីយើងមិនបបសមាធិអីក៏ដោយក៏យើងនៅឈឺកើតຕົកនឹងទៅប៉ែតទៅអីហើយដល់ពេលចិត្តបែកធ្លីខណ្ឌដោយជំងឺនឹងក៏កម្មវាឲ្យຕົកនឹងវេទនាដែរព្រោះរូបកាយនេះវាជាធម្មជាតិដែលកើតឡើងហើយវាវិនាសទៅដែលមានជរាព្យាធិមរណៈនឹងជាធម្មតាទេពីជរាជាធិមរណៈអញ្ចឹងយើងទាំងអស់គ្នាទោះជាអ្នកដែលមិនហ្វឹកហាត់ក៏ដោយមិនហ្វឹកហាត់ក៏ដោយក៏ឆ្លងកាត់សេចក្តីទុក្ខរបស់រូបនឹងដែរណាមិនឆ្លងកាត់ទាំងអស់គ្នាឲ្យតែជាមនុស្សនឹងទេវតាអីក៏ដោយនឹងឲ្យតែមានរូបឆ្លងកាត់ទាំងអស់គ្នាមនុស្សសត្វទាំងអស់នឹងជាសច្ចធម៌ហើយគ្មានអ្នកណាម្នាក់គេចផុតប៉ុន្តែយើងមានអីជាឧបាយក្នុងការធ្វើចិត្តជួយមាំនៅពេលដែលយើងជួបការឈឺចាប់របស់កាយហ្នឹងតែយើងមានអីយើងមានអីគឺយើងមានផ្លូវចិត្តមួយដ៏រឹងមាំថាវាត្រឹមតែជាកាយក្នុងកាយសោយវេទនានឹងក៏ជាត្រឹមជាវេទនាក្នុងវេទនានឹងទៅនឹងដូចយើងមានសតិអញ្ចឹងទៅយើងមានទៅតក់ slot អីនឹងរឿងបែកធ្លាយខណ្ឌហ្នឹងវាជារឿងធម្មតាធម្មតាអញ្ចឹងទៅកាយហ្នឹងវាត្រូវតែអញ្ចឹងហើយទោះជាយើងភ័យក៏យើងមិនអាចគេចបានអញ្ចឹងយើងកុំភ័យយើងធ្វើខ្លួនឲ្យខ្លាំងឲ្យធ្វើចិត្តឲ្យខ្លាំងនៅក្នុងការរងាប់នៅទូវេទនាលើកាយហ្នឹងហ្នឹងហើយយើងត្រូវរកឧបាយបែបហ្នឹង
ហើយយើងរស់នៅក្នុងជីវិតនេះយើងជួបទុក្ខច្រើនបើយើងចេះអប់រំទូមានចិត្តណាយើងរងាប់ត្រឹមចិត្តទៅណារងាប់ត្រឹមចិត្តនឹងទៅកាលណាយើងរងាប់កាយវិកាយនឹងបានណារងាប់កាយសង្ខារនឹងបានគឺយើងពណ៌ត្រូវចិត្តស្ងប់ហើយចិត្តនឹងវាចូលទៅកន្លែងស្ងប់នឹងតែហ្មងជាធម្មជាតិរបស់ចិត្តនឹងតែហ្មងពេលស្ងប់ហើយអញ្ចឹងក៏ស្ងប់បានខណៈដែរចំពោះយើងតាំងតែហ្វឹកហាត់ដំបូងឬក៏ហ្វឹកហាត់តាំងតែប្រហែលខែហ្នឹងមិនទាន់ធ្នឹកនឹងទេអបណាទេតាំងឧបចារសមាធិទេប៉ិនតែយើងកុំសោកស្ដាយនឹងការរលត់ទៅនៃសេចក្តីស្ងប់នឹងអីយើងពិនិត្យមើលខ្យល់ឡើងវិញបើយើងឆ្លងកាត់នៅទួរងាប់កាយសង្ខារបានហើយនឹងណាចិត្តនឹងនឹងនិយាយទួចិត្តនឹងហ្មងណាហើយក៏វាលោតទៅខ្យល់លង្ហើមទី2ទី1អីវិញនឹងយើងមើលឡើងវិញទៅយើងមើលឡើងវិញទៅមើលការកើតឡើងផ្នែកកាយនឹងឡើងវិញទៅហ្នឹងហើយមើលអញ្ចឹងទៅវាចិត្តនឹងវាឡើងកាន់ទី2ទី3អីអញ្ចឹងទៀតគណៈចិត្តនឹងចូលខ្យល់លង្ហើមវាមានខ្យល់ហា4ដែលយើងត្រូវធ្វើដែលយើងត្រូវរកប៉ុន្តែអាណាបាណសតិមានទាំងអស់16ខ្យល់លង្ហើមចេញចូលប៉ុន្តែយើងគោល4យើងសិក្សា4ខ្យល់នេះសិនឲ្យធ្នឹកសិនញ៉ាំយើងទៅរកខ្យល់ទី5ទី6ទី7ទី8ទី9ទី10ទី11ទី12ទី13ទី14ទី15ទី16ទៀតចាប់ដើមចូល step ហ្នឹងឯងនៅក្នុងខ្យល់16ហ្នឹងពីខ្យល់ដង្ហើមទី1រហូតដល់ខ្យល់ដង្ហើមទី4ហ្នឹងគឺបានដល់តួសតិប្បដ្ឋានកាយក្នុងកាយហ្នឹងឯងហ្នឹងពីខ្យល់ទី5ទី6ទី7ទី8បានដល់វេទនាក្នុងវេទនាហ្នឹងឯងហើយខ្យល់ទី9ទី10ទី11ទី12បានដល់ចិត្តក្នុងចិត្តដល់ដល់ធွာក្នុងធွာគឺ13 14 15 16ណា16អញ្ចឹង4ដង16ហ្នឹងតួរបស់សតិប្បដ្ឋានហ្នឹងអញ្ចឹងការធ្វើអាណាបាណាសតិជារឿយៗបានដល់សតិប្បដ្ឋាន4ហ្នឹងដោយស្បងសំដែងយ៉ាងនៅក្នុងបិដកលេខ39ហ្នឹងឯងយើងកំពុងទៅធ្វើការរងាប់ផ្លូវចិត្តនឹងដើម្បីយើងចូលទៅក្នុងតួកាយក្នុងកាយឲ្យបានក្នុង step ទី1សិនគឺខ្យល់4តកោនឹងយើងរងាប់ចឹងទៅខ្ញុំយើងរងាប់ចឹងទៅនៅពេលដែលឡើងកាន់រងាប់កាយនឹងបានអង្គឈានរបស់ចិត្តស្ងប់នឹងចាប់ដើមកើតមានអីវត្តកៈវិចារៈបៃតិសុខៈឯកកតានឹងឯងមានអង្គ5នឹងឯងនឹងវត្តកៈនឹងគឺត្រេះរិះពិចារៈនឹងពិចារណាត្រេះរិះអារម្មណ៍ពិចារណាអារម្មណ៍បៃតិនឹងគឺឆ្អែតចិត្តឆ្អែតកាយឆ្អែតចិត្តរីករាយហើយមានលក្ខណៈព្រឺរោមព្រឺស្បែកអីនឹងដ
ៅក្នុងការកំណត់ដឹងក្នុងចិត្តនឹងហើយត្រឹមតែជាអារម្មណ៍នៃសង្ខារធម៌ទេវាសុទ្ធតែជាអនិច្ចំទុក្ខអនត្តាទេទោះអារម្មណ៍នឹងសុខក្តីមិនសុខក្តីទុក្ខក្តីនឹងសុទ្ធតែជាអនិច្ចំទុក្ខអនត្តាទាំងអស់មិនមែនគេមិនមែនយើងណាវាកើតឲ្យលុតវាដូរតាមវាសោយអារម្មណ៍តាមដែលចិត្តវាតោងនឹងឯងចិត្តវាតោងអារម្មណ៍នឹងឯងនឹងបើសិនជាមនុស្សអត់មានការបើសិនជាចិត្តរបស់មនុស្សអត់មានការផ្លាស់ប្ដូរអញ្ចឹងទេមនុស្សដែលខឹងណាតោសៈណាមានកម្លាំងខ្លាំងហ្នឹងខឹងរហូតដល់ស្លាប់បាត់ហើយព្រោះកម្លាំងផិនអកុសលហ្នឹងវាមានទុក្ខវេទនាខ្លាំងណាស់របស់តោសៈហ្នឹងហ្នឹងឯងនឹងជាធម្មតាអញ្ចឹងហើយបានពេលខ្លះមានសុបាយពេលខ្លះមានមិនសុបាយអញ្ចឹងទៅប៉ុន្តែយើងចង់ឲ្យសុបាយទាំងអស់មិនពីមុនមិនដឹងថាយើងធ្វើអីខ្លះផងវិបាកកម្មមានបោកមានដកវិបាកកម្មជាកុសលវិបាកកម្មជាអកុសលវិបាកកម្មខ្លះមិនមែនជាកុសលក៏មិនមែនជាអកុសលអញ្ចឹងទៅនឹងអញ្ចឹងយើងរស់នៅនេះគឺយើងរស់នៅសោយនៅវិបាកកម្មចាស់នឹងឯងដូចតែមេឃភ្លៀងអញ្ចឹងវិបាកកម្មនឹងយើងប្រៀបដូចភ្លៀងអញ្ចឹងចុះភ្លៀងពេលរន្ទះណាពេលព្យុះពេលភ្លៀងនឹងវាជាអកុសលវិបាកកម្មដែលយើងម្នាក់បានធ្វើຕົកពីមុនមកហើយអញ្ចឹងយើងមិនអាចគេចផុតអំពីអកុសលវិបាកអញ្ចឹងមនុស្សគ្រប់រូបត្រូវតែមានຕົកការសំទៅវាខ្លះទៅជាវិបាកហើយបច្ចុប្បន្ននេះក៏ដូចគ្នាដែរអញ្ចឹងយើងមើលទៅវាជារឿងធម្មតាបើជួបទុក្ខអូខេវិបាកកម្មឲ្យផលវាជាអកុសលចិត្តទូមានចិត្តដូចដែលបុគ្គលដែលត្រូវសើមភ្លៀងអញ្ចឹងពេលភ្លៀងមកត្រូវមានឆ័ត្រទទួលកុំឲ្យផ្ដាសាយហ្នឹងបើអត់មានឆ័ត្រត្រូវភ្លៀងនឹងធ្វើឲ្យសើមធ្វើឲ្យផ្ដាសាយឈឺអីចឹងទៅអញ្ចឹងវិបាកកម្មនឹងវាឲ្យមកយើងធ្ងន់អញ្ចឹងចំពោះអ្នកដែលមិនសូវបានសិក្សាអប់រំផ្លូវចិត្តនឹងពេលទទួលវិបាកកម្មដងដងជំរឿហ្នឹងគាត់ជួងកាលអ្នកមួយចំនួនតូចអីដែរទេរកជំរឿរត់ស្លាប់នឹងឯងសួរតែស្លាប់នឹងរបាញ់រួចចាក់ទុកទេបើស្លាប់រួចចាក់ទុកដំណោះស្រាយល្អបំផុតតែស្លាប់នឹងមិនបានរួចចាក់ទុកទេហើយយើងដឹងការតាំងគណៈចិត្តជុំក្រោយនឹងអកុសលបើតាំងអកុសលបរិសន្ធិវាមិនដែលទៅភពល្អទេណាហើយការសម្លាប់ខ្លួនអីទៅតាំងកុសលឃើញនឹងនៅប្រទេសបតាំងបើលោកទឹកអីនឹងថប់នឹងហើមបងដាច់ខ្យល់ហ្នឹងចឹងទៅភពអីល្អបរិសន្ធិណាល្អចៃឋានណាបានល្អសុគតិភពណាគេបាននឹងចឹងណាបានថាយើងនៅរស់នេះនឹងហើមចិញ្ចោនេះជាឱកាសណាជាឱកាសដើម្បីនឹងស្វែងរកនៅកុសលឲ្យបានច្រើនដល់បាយជាបញ្ញានឹងឯងនឹងសម្រួមចិត្តចឹងទៅស្ងប់បើសម្រាប់អ្នកដែលហ្វឹកហាត់ថ្នាក់ហើយឲ្យដូចជាអូនឯងចឹងពេលស្ងប់យើងទៅសាយើងយូរជាងគេចឹងយើងភាវនាធម៌ទៅណាចឹងមួយចិត្តស្ងប់
រហូតដល់មានពន្លឺលឿងពណ៌លឿងហើយខ្ចីយើងមើលឃើញអញ្ចឹងដល់នឹងពេលខាចិត្តហ្នឹងមិនຕົកមិនសុខទេដល់គ្រាន់តែយើងដឹងថាចិត្តហ្នឹងវាស្ថិតនៅក្នុងអពេខាចិត្តតែប៉ុណ្្នឹងឯងណាចិត្តហ្នឹងវាស្ថិតនៅក្នុងអពេខាចិត្តអញ្ចឹងអពេហ្នឹងគឺបដិបទាកដាលផ្លូវកដាលអញ្ចឹងយើងចាប់ដល់ភាវនាអញ្ចឹងសិលសមាធិភាវនាភាវនាពាក្យថាគ្មានសត្វគ្មានបកគលគ្មានតួខ្លួនភាវនាតាមខ្យល់ដង្ហើមចេញដើម្បីឲ្យវាស្របស៊ីគ្នាដើម្បីឲ្យស្របស៊ីគ្នានៅក្នុងដង្ហើមចេញហ្នឹងហើយភាវនាទៅគុំញាប់ញ័រនឹងការភាវនានឹងលឿនគុំធុញនឹងការភាវនានឹងលឿនធំតាំងចិត្តជាកដាកដាតាំងចិត្តជាកដាកដាហ្នឹងហើយជាធម្មតាអញ្ចឹងឯងណាត្រូវឆ្លងកាត់រងាប់នៅកាយសង្ខារនឹងដោយដង្ហើមចេញនិងដង្ហើមចូលណាការរងាប់កាយសង្ខារនឹងដង្ហើមចេញនិងដង្ហើមចូលហើយផែជាបន្តិចទៀតមកសិនជាមេឃនេះគេអត់ភ្លៀងទេយើងអាចសក្រមនៅខាងជន់ដបូលបន្តិចដើម្បីយើងបន្តកិច្ចបដិបត្តិយើងរយៈពេល3ម៉ោងនេះខ្ញុំមកសប្តាហ៍យើងជួបគ្នាបានតែមួយថ្ងៃទេសិតតែអ្នករវល់នឹងប៉ុន្តែថ្ងៃនេះអវត្តមានពីរនាក់ឈឺហើយនៅក្នុងការផ្សាយផ្ទាល់នេះនាងខ្ញុំក៏បានបញ្ជាក់នៅក្នុងផេកដែរថាការសិក្សាអប់រំចិត្តនេះនាងខ្ញុំធ្វើនេះគឺមិនមានការយកកម្រៃជាថវិកាអីទេទាំងគឺជាសេចក្តីជ្រះថ្លាពីចិត្តពីបេះដូងពិតពិតហើយចង់ចែករំលែកឈៀតពេលសម្រាប់ថ្ងៃអាទិត្យថ្ងៃសៅរ៍ក៏រវល់ដែរសិក្សាបទធម៌ផងអញ្ចឹងយើងកុំធុញថប់ណាយើងកុំធុញថប់ជាមួយនឹងអាភិបកើតឡើងរបស់កាយដែលវេទនាក្នុងវេទនានោះឈឺទៅឈឺចុះនឹងពីមុនហ្នឹងយើងធ្លាប់សាងកម្មធ្វើអានាបាណាច្រើនហ្នឹងអញ្ចឹងហើយជាធម្មតាអញ្ចឹងហើយនឹងឯងយើងសម្រួមចិត្តធម្មតាកុំតក់ស្លុតកុំនេះពេកនឹងឯងវាកាឈឺចាប់វេទនាវាជារឿងធម្មតាទេយើងនៅឈឺច្រើននេះនឹងទៀតរូបហ៎យល់ឈឺច្រើនណាទីទៀតឈឺយូរនឹងទៀតថាអង្គុយប៉ុណ្្នឹងឈឺប៉ុណ្្នឹងចេះទ្រាំចេះតម្រូវនៅកាយនេះវាឈឺខ្លាំងយូរនឹងទៅហ្នឹងត្រូវរងຕົកនឹងធ្ងន់ណាយ៉ាងហើយបានអ្នកឈឺតែឈឺកាយឈឺចិត្តតែហ្មងឈឺអីចិត្តនឹងហើយចិត្តនឹងខ្លាំងវាកុំឲ្យកាយនឹងវាឈឺយកទៅព្យាបាលទៅទៅពេទ្យព្យាបាលអីចឹងទៅហ្នឹងហើយ
ឈឺកាយស្រាប់តែចិត្តឈឺដែរឈឺអាឈឺកាយតែ50ហើយឈឺចិត្តទៀត50 50 100ធ្លាក់ដឹកហ្មងអញ្ចឹងត្រូវខ្លាំងផ្លូវចិត្តឈឺតែមើលប៉ែអបវិធីព្យាបាលណាព្យាបាលជីដល់ពេលយើងក៏រៀបចំដល់ពេលដែរទៅនឹងទៅធ្វើម៉េចហ្នឹងព្រោះយើងគេស្លាប់រួចណាមានតែណាជិះស្លាប់រួចក្នុងលោកនេះនោះអត់មានទេចឹងខ្លាហានឹងចិត្តនឹងត្រូវមុំអញ្ចឹងចិត្តនឹងត្រូវរឹងមុំបែបនេះគឺមកជួបຕົកអីបន្តិចស្រែយំណាគុំតក់ស្លុតយើងហ្វឹកហាត់ចិត្តខ្លាំងរហូតទៀះបាញ់ហីមិនកើទៀតមែនទៀះបាញ់អីវាទៀះបាញ់ព្រាកភ្នែកតូនក្រៅចិត្តយើងនឹងបើថាបាញ់យើងគឺថាត្រូវហើយប៉ុន្តែបើបាញ់ក្រៅដើមឈើអីចិត្តនឹងកុំឲ្យកើមើលបខាត់ដល់ហ្នឹងហើយវាមុំហ្មងហ្នឹងហើយហើយវាមុំនៅក្នុងចិត្តហ្នឹងត្រូវតាំងខ្លាំងទៀតហើយតែសិនយើងមិនធ្វើការអប់រំទូមានចិត្តទេចិត្តហ្នឹងវាតន់ហើយវាងាយតក់ស្លុតវាងាយភ័យវាងាយយំហ្នឹងវាងាយនៅក្នុងលុះនៅក្នុងអកុសល12ហ្នឹងហ្មងហ្នឹងហើយហ្នឹងជាធម្មតាទេណាវាជាធម្មតារបស់ចិត្តហ្នឹងទេចឹងហើយបាននេះខ្ញុំបានចែករំលែកនៅបញ្ហាផ្លូវចិត្តនេះតាមកម្មវិធី Live ផ្ទាល់ហ្នឹងថាបើសិនជាយើងប្រព្រឹត្តការរស់នៅក្នុងលោភៈទោសៈមោហៈហ្នឹងជារឿយរឿយហើយពេលជួបទុក្ខហើយយើងកើតភាពតានតឹងយើងមាន stress យើងមានអីហ្នឹងវាត្រូវតែមានសេចក្តីទុក្ខហ្នឹងហើយវាត្រូវតែមានភាពតានតឹងហ្នឹងហើយបើមិនមានភាពតានតឹងទេវាទាល់តែចម្លែកព្រោះហ្នឹងវាជាសច្ចធម៌របស់អកុសលធម៌អកុសលធម៌កាលណាយើងប្រព្រឹត្តកម្មច្រើនវាកាន់តែបានដៃហ្នឹងឯងវាកាន់តែរួចមេរោគចឹងវារីកទៅរីកទៅចឹងហើយបានជាបញ្ហាហ្នឹងគឺអ្នកណាក៏កើតមានដែរអ្នកណាក៏កើតមានដែរប៉ុន្តែយើងធ្វើមិនខ្មិចចឹងហើយយើងធ្វើមិនដើម្បីរងាប់នៅរឿងទាំងអស់ហ្នឹងក្នុងចិត្តមានជំរឿមួយរឿងការសិក្សាបដិបត្តិហ្នឹងទេពិចារណានឹងនៅវិបស្សនាបញ្ញាហ្នឹងទេណាអញ្ចឹងយើងសំរួមចិត្តរងាប់កាយសង្ខារជាមួយនឹងដង្ហើមចេញសំរួមចិត្តរងាប់កាយសង្ខារដោយដង្ហើមចូលណាអាហ្នឹងយើងរងាប់ចឹងទៅជាងសំរួមចិត្តចឹងទៀតទៅមិនសំរួមចិត្តទៀតទៅឥឡូវនេះទៅខាងលើផែជីអត់មានមេឃភ្លៀងនេះហើយដបូលផ្ទះអូនជាងយើងចាប់ផ្ដើមបន្តទៅសក្រមតិចទៅឥឡូវយើងសំរួមកាយតិចសិនហើយខ្ញុំចង់បង្រៀនសក្រមតិចណាថ្ងៃនេះទៅជន់លើទៅជន់ដបូលសំស្លេះប៉ុណ្ណឹងទីសិនទីទៀតនឹងផ្សាយផ្ទាល់ពីរបៀបសក្រមសម្រាប់យុវជនទាំងអស់ចាសូមអរគុណ